ប្រវត្តិសាស្ត្រខ្មែរអំឡុងពុទ្ធសករាជ2052ឬសករាជ1508មានចលនាតស៊ូមួយកើតឡើងស្នេហាមួយផុសឡើងប្រទានព្រះរាជានិងស្រីសនារីស្រស់ស្អាតវណ្ណៈពលព្រះដុំថ្មក្លាយជាដុំពេជ្រពីវណ្ណៈពលព្រះទូចទៀតក្នុងសង្គមក្លាយជាស្នំឯងរឿងដែលមិនធម្មតាវានឹងមិនធម្មតានៅពេលថ្ងៃណាមួយនោះអាចកំបាំងអសេរពឹសនៃមនុស្សមួយក្រុមនេះពោពេញដោយល្បិចពឹសពុលរងស្លោអបាយកលក្នុងល្បិចដីសអក្រិតជួជាតិរបស់ពាក្យជ័យហោរាឬតើក្នុងនាមវណ្ណៈពលព្រះត្រូវសម្រេចចិត្តបែបណាចូលមកឯងទៅទឹះបោនោះចោះដើម្បីយុត្តិធម៌ការរើបំរះប្រយុទ្ធលើសមរភូមិมันอาจติดผลจลนาคอนโทรต่อสุวรรณะสงเครื่องติดขนมเริ่มบานก้าวดาวและบักยุทธศาสตร์โกนอกจงเกล้าไอ้ดังไอ้อันดังไอ้ខ្នាតធំមហាសាលបាញ់ចាំងក្នុងពេលឆាប់ឆាប់នេះ